ចា ឥឡូវ ខ្ញុំក៏មើលទាំងអស់គ្នាទៀតដែរនេះ ខ្ញុំប្រមូលមកពីសាខាពូជីតង់ ណាខ្ញុំទៅនៅតូបចាប់ហួយខ្ញុំនៅតូបចាប់ហួយខ្ញុំ រី ខ្ញុំក៏ទិញនៅលាក់គីជាដើមជំនុំនេះជំនុំនេះ ជំនុំនេះ ជំនុំនេះអប៉ាច្រើនណាស់ហ៎ជំនុំនេះជំនុំនេះ ជំនុំនេះជំនុំនេះ ជំនុំនេះហេអាហ្នឹងនំ ប្រមូលឡាយហ្នឹង តែយើងរៀបចំទៅទៀតបងឥឡូវខ្ញុំសុំបិទសិនហើយតិចទៀតខ្ញុំទៅរួមខ្ញុំមេហើយ ទៅរួមមេហើយរួម ឆើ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  ចាំតិចទៀតចាំខ្ញុំប្រមូល មក បើឡើយបិទអានេះទៅណា តោះឥឡូវបាយបាយសិនមកបងប្អូន។